ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពតិសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកអិនសុផិនព្រមមានប្តឹងលោកហងសម្បំស័កខណៈពេលដែលលោកហេងនរៈកកដែប្រួតគ្នាជាមួយលោកអិនសុផិនបន្ទាប់ពីរឿងរ៉ាវជំវិញការជំពាក់លុយតារាសម្ដែងថ្លៃថតមិនសងពីសំណាក់ម្ចាស់ផលិតកម្មមហាហង្សលោកអិនសុផាណូគេសង្កេតឃើញថារឿងនេះកាន់តែក្តៅទៅពីមួយថ្ងៃទៅមួយថ្ងៃខណៈដែលសារទារលុយពីសំណាក់តារាសម្ដែងកាន់តែផ្ទុះឡើងនៅក្នុងបណ្ដាញសង្គមអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺចាប់តាំងពីតារាសម្ដែងប្រុសលោកហង្សសម្បំស័កបង្ហោះសារទារលុយថ្លៃថតរឿងសង្គ្រាមមរតកមកគឺបានធ្វើឲ្យលោកអិនសុផិនម្ចាស់ផលិតកម្មមហាហង្សដៅស្លឹកត្រជាជាខ្លាំងរហូតដល់ថ្នាក់ទំលាយលិខិតជូនដំណឹងនិងមានគម្រោងដាក់ពាក្យប្តឹងទៅលោកហង្សសម្បំស័កទៀតផងតែយ៉ាងណារឿងកាន់តែក្តៅស្រាប់តែតារាសម្ដែងហេងរតនកកដាចេញមុខមកលូកដៃភ្លាមៗហាក់មានបំណងស្រោចស្រង់គេឈ្មោះរបស់ផលិតកម្មមហាហង្សដែលតែងតែមានរឿងលុយកាក់ជាមួយតារាសម្ដែងមួយចំនួនលោកអិនសុផិនចាងវាងផលិតកម្មមហាហង្សបានអះអាងថាហេតុផលដែលខាងមហាហង្សមិនព្រមបើកលុយ 50% ឲ្យលោកហង្សសម្បំស័កគឺបណ្ដាមកពីលោកមិនបានមកថតភាពយន្តរឿងសង្គ្រាមមរតកឲ្យចប់សពគ្រប់តាមអវ័យដែលបានប្រំព្រៀងនោះទេដោយភាពយន្តទាំងមូលមានចំនួន50ភាគតែភាពយឺតយ៉ាវដែលបណ្ដាមកពីលោកហង្សសម្បំស័កមិនមានពេលថតឲ្យគ្រប់គ្រាន់ទើបធ្វើឲ្យក្រុមភុនសម្រាប់ចិត្តកាត់ប្លង់មួយចំនួនចោលហើយថតបានតែ38ភាគឲ្យខាងត្រទួជាមួយគ្នានេះលោកអិនសុផិនបានបញ្ចេញឯកសារបណ្ដឹងមួយដែលមេធាវីតំណាងឲ្យក្រុមភុនបានជូនដំណឹងឲ្យលោកហង្សសម្បំស័កមកបំពេញការងារឲ្យចប់សពគ្រប់ដើម្បីកុំឲ្យមានការសងថ្លៃខូចខាតរបស់ផលិតកម្មឬត្រូវបង្កក់ប្រាក់កម្រៃមិនទាន់បើកយ៉ាងណាមិញលោកអិនសុផិនថាខ្លួនសុខចិត្តតម្កល់បណ្ដឹងនោះដោយនៅតែប្រកាន់ជំហរបាក់លុយឲ្យគ្រប់ដដែលដោយគ្រាន់តែសម្រេចចិត្តបង្កក់ឲ្យយូរបន្តិចប៉ុណ្ណោះដើម្បីឲ្យបានដឹងថាបើពេលថតរឿងធ្វើបាបតកគឺផលិតករត្រូវឲ្យធ្វើបាបវិញពេលសម្បាក់លុយប៉ុន្តែផ្អែកតាមការបង្ហោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកនិងក្រុមហ៊ុនរបស់លោកនេះគឺលោកនឹងធ្វើតាមច្បាប់ដោយសារតែអះអាងថាលោកហង្សសម្បំស័កក៏ធ្វើឲ្យភាពយន្តរឿងសង្គ្រាមមរតករបស់លោកខាត់បងជីច្រើនព្រោះតែការរវល់មិនថតបានទៀងទាត់លោកអិនសុផិនបានសង្កត់ធ្ងន់ថាតួដែលក្រុមហ៊ុនពិបាកបាក់លុយគឺសំដៅតែតួដែលធ្វើឲ្យក្រុមផលិតករពិបាកប៉ុណ្ណោះដោយលោកបានអះអាងថាបើតួដែលមកថតទៀងទាត់ក៏ខាងផលិតកម្មពិបាកលុយដែរប្រហែលជាខាងផលិតកម្មត្រូវបិទទ្វារហើយស្រដៀងទៅនឹងការលើកឡើងខាងលើតារាសម្ដែងប្រុសលោកហេងនរៈកកដាក៏បានចូលខ្លួនមកលោកដៃភ្លាមដោយបានបង្ហោះនៅលើ Facebook ថាខ្ញុំសូមបញ្ចេញយោបល់បន្តិចសម្រាប់ខ្ញុំថតឲ្យផលិតកម្មមហាហង្សខ្ញុំដូចជាអត់ដែលមានបញ្ហាកាត់ឡើងអញ្ចឹងសោះចោះមិនគេគ្រប់គ្នាមានបញ្ហារហូតអញ្ចឹងដោយរាល់ថ្ងៃនេះខ្ញុំកំពុងបំពេញការងារឲ្យផលិតកម្មមហាហង្សគឺខ្ញុំកំពុងតែថតរឿងប្រលឹងខ្ញុំនិយាយដោយស្មោះត្រង់ខ្ញុំថតឲ្យគាត់ខ្ញុំស៊ីថ្ងៃហើយកុងត្រាបាននិយាយថាថតចប់បានមួយអាទិត្យបើកលុយមែនខ្ញុំថតចប់បានមួយអាទិត្យខ្ញុំបានបើកលុយទាំងអស់មែនហើយស្រួលធ្វើការជាមួយខាងពួកគាត់ទៀតតែមិនបានពួកគាត់តែងតែមានបញ្ហារហូតអញ្ចឹងតែសម្រាប់ខ្ញុំគឺវាមិនដែលមានរឿងអ្វីកើតឡើងសោះអ្វីដែលសំខាន់បំផុតគឺយើងត្រូវមកថតឲ្យទាន់ពេលវេលា
គោរពតាមលក្ខខណ្ឌនៅក្នុងកុងត្រេនិងតាមនៅអ្វីដែលយើងនិយាយគ្នាខ្ញុំសង្ឃឹមថាភិក្ខីទាំងសងខាងនឹងដោះស្រាយបញ្ហានេះបានឆាប់ៗនេះយ៉ាងណាមិញជំវិញនៅបញ្ហានេះផងដែរគេមិនទាន់ដឹងនៅឡើយទេថាតារាសម្ដែងលោកហងសំបានស័កនឹងមានប្រតិកម្មអ្វីខ្លះចំពោះការវាយបក់ខាងលើក្រោយពីសារដែលលោកប្រកាសទាលុយប្រតិកម្មមហាហងបានក្លាយជាប្រធានបទដ៏រសើបនៅក្នុងបណ្ដាញសង្គម Facebook ជាមួយគ្នានេះគេនៅចាំបានថានេះមិនមែនជាលើកទី1នោះទេដែលមានតារាសម្ដែងប្រស្រីបង្ហោះទាមទារលុយថ្លៃថតរឿងពីសំណាក់លោកអិនសុផិនដែលជាចាំងវាងផលិតកម្មមហាហង្សដោយថ្មីៗនេះរឿងរ៉ាវរបស់កញ្ញាអ្នកស្រីណែទាមទារលុយលោកអិនសុផិនស្រដៀងទៅនឹងលោកហង្សសំបានសាក់តើបតែស្ងប់ស្ងាត់តែជារឿយៗគេតែងតែឃើញខាងផលិតកម្មមានហេតុផលនេះនោះមិនចេះចប់តែម្ដងក៏ជំរាបផងដែរថារឿងរ៉ាវរវាងលោកអិនសុផិននិងលោកហង្សសំបានសាក់វិវត្តទៅជាយ៉ាងណាកម្មវិធីយើងនឹងជម្រាបជូននៅពេលក្រោយក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាន់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property